ទស្សនិកជនទៅកាន់ខេត្តស្វាយរៀងរយៈពេល3ថ្ងៃនេះក៏មានបងប្អូនប្រជាពលរដ្ឋទៅលេងកំសាន្តច្រើនដែរគឺមានប្រមាណជាង330,000នាក់កម្មវិធីសង្ក្រាន្តស្វាយរៀងនៅថ្ងៃទី3នេះថ្ងៃទី16មេសានេះមានបងប្អូនបាទអូននេះបញ្ជាក់តែថ្ងៃទី3ទេលោកវណ្ណាថ្ងៃទី3ថ្ងៃទី3នៃពិធីបុណ្យចូលឆ្នាំមានថាថ្ងៃទី16ម្សិលមិញបាទបាទអញ្ចឹងគាត់បញ្ជាក់ថារយៈពេល3ថ្ងៃពេញទេគឺបញ្ជាក់ពេល1ថ្ងៃទេគឺមានប្រជាពលរដ្ឋហ្នឹងគឺ330,000នាក់កម្មវិធីសង្កានស្វាយរៀងនៅថ្ងៃទី3នេះថ្ងៃទី16មេសានេះមានបងប្អូនប្រជាពលរដ្ឋភ្ញៀវជាតិនិងអន្តរជាតិមកពីគ្រប់ទិសទីចូលរួមលេងកំសាន្តសប្បាយសរុបគឺ335,967នាក់នេះបាទតាមមន្ត្រីរដ្ឋបាលខេត្តស្វាយរៀងមន្ត្រីរដ្ឋបាលខេត្តស្វាយរៀងបានដឹងថានៅថ្ងៃអាទិត្យទី16ខែមេសាដែលជាថ្ងៃចូលឆ្នាំទី3និងជាថ្ងៃបង្ហើយមានប្រជាពលរដ្ឋមន្ត្រីរាជការក្នុងខេត្តភ្ញៀវជាតិនិងអន្តរជាតិបានមកចូលរួមលេងកំសាន្តសង្ក្រាន្តស្វាយរៀងបាទសរុបចំនួន335,967នាក់ប្រភពដដែលបន្តថាសង្ក្រាន្តស្វាយរៀងរយៈពេល3ថ្ងៃនេះមានលេងលបែងបាទប្រជាប្រិយតាមទីតាំងក្នុងក្រុងស្វាយរៀងរួមមានទាញព្រាត់លក្ខណ្សែងដណ្ដើមស្លឹកឈើបងគុញចោលឈួងវេកអមនិងនៅរង្វង់មូលវិមានឯករាជ្យមានរថយន្តបាញ់ទឹកនិងប្រគំតន្ត្រីរួមលេងកំសាន្តហើយនៅពេលយប់ក៏មានសម្ដែងល្ខោនបាសាក់ជូនប្រជាពលរដ្ឋទស្សនាកំសាន្តផងដែរព្រឹត្តិការណ៍សង្កានស្វាយរៀងរយៈពេល3ថ្ងៃពេលចូលឆ្នាំនេះកម្លាំងសមត្ថកិច្ចកងរាជអាវុធហត្ថក្នុងខេត្តកម្លាំងនគរបាលនៃស្នងការដ្ឋាននគរបាលខេត្តក្រុងប៉ោះរដ្ឋបាលមានការការពារសន្តិសុខសណ្ដាប់ធ្នាប់បានល្អមានសវត្ថិភាពធ្វើឲ្យប្រជាពលរដ្ឋមន្ត្រីរាជការភ្ញៀវជាតិនិងអន្តរជាតិបានមកលេងកំសាន្តសប្បាយទាំងសង្ក្រាន្តនៅបណ្ដាវត្តនានាទូទាំងខេត្តនិងក្រុងស្វាយរៀងបាទ